សួស្តីទាំងអស់គ្នាថ្ងៃនេះសូមចេញវីដេអូមួយដែលចង់ឲ្យគ្រប់គ្នាចូលរួមអានសៀវភៅទាំងអស់គ្នាតោះតែងតែងខ្ញុំដឹងថាគ្រប់គ្នាទាំងខ្ញុំទាំងគេគឺសុទ្ធតែមានពេលវេលា24ម៉ោងដូចគ្នាក៏ប៉ុន្តែរយៈពេល24ម៉ោងនោះក្រោយពេលបញ្ចប់ការងារហើយមិនដឹងថារយៈពេលដែលនៅសល់ទាំងអស់គ្នានឹងយកទៅប្រើប្រាស់នៅអ្វីនោះទេជួនកាលអ្នកខ្លះក៏យកទៅចំណាយពេលជាមួយនឹងគ្រួសារអ្នកខ្លះទៀតក៏យកទៅធ្វើរឿងមួយចំនួនផ្ទាល់ខ្លួនជាមួយនឹងមនុស្សដែលអ្នកស្រឡាញ់ជាមួយនឹងមិត្តភ័ក្តិទៅហាត់ប្រានទៅញ៉ាំអីឬក៏ទៅមើលអីជាដើមក្រៅឬក៏ប្រើវាទៅតាមចំណង់ចំណូលចិត្តរៀងៗខ្លួនខ្ញុំលើកគិតថាពេលវេលាមានតម្លៃណាគឺមានតម្លៃជាងអ្វីៗទាំងអស់បើយើងប្រើពេលវេលាហួសហើយគឺវាហួសបាត់ទៅហើយអញ្ចឹងជីវិតដែលនៅសល់យើងគួរក្បីថែរក្សាវាបានល្អហើយនឹងបំពេញវាឲ្យមានន័យបំផុតសម្រាប់ជីវិតយើងម្នាក់ម្នាក់ខ្ញុំជឿថាអ្នកខ្លះក៏ចូលចិត្តអានសៀវភៅដែរមែនអត់ហើយអ្នកខ្លះមួយចំនួនទៀតក៏ប្រហែលជាអត់ទាន់បានអានសៀវភៅទេអញ្ចឹងទាំងអស់គ្នាចូលរួមអានសៀវភៅទាំងអស់គ្នាជាមួយខ្ញុំមកតោះខ្ញុំលើកថាគ្រប់អ្នកជោគជ័យនិងអ្នកល្បីល្បាញទាំងអស់និងអ្នកមានទាំងអស់សុទ្ធពួកគាត់សុទ្ធតែចូលចិត្តអានប៉ុន្តែមិនមែនសុទ្ធតែការអានទាំងអស់សុទ្ធតែជោគជ័យនោះទេហើយក៏មិនមែនសុទ្ធតែមាននោះដែរប៉ុន្តែការអានអាចឲ្យយើងដឹងថាយើងគួរគប្បីរាប់អាននឹងមនុស្សប្រភេទណាហើយគួរធ្វើអ្វីខ្លះដើម្បីខ្លួនឯងគ្រួសារនិងសង្គមជាតិគ្រប់គ្នាមានដឹងខ្លួនខ្លះអត់តើសិភមួយណាអាចឲ្យអាចផ្លាស់ប្ដូរយើងបានអត់អាចឲ្យអ្នកទាំងអស់គ្នាផ្លាស់ប្ដូរពីកន្លែងមួយទៅកន្លែងមួយពីអ្វីមួយទៅអ្វីមួយទៀតដែលអ្នកមិនធ្លាប់ធ្វើរហូតដល់អ្នកធ្វើបានសម្រេចហើយចាំមានអ្នកនិពន្ធមួយណាដែលអ្នកជួយចិត្តថានឹងឆ្លាញ់គាត់អត់គ្រប់បែបបត់គ្រប់ការសរសេរនឹងការស្វែងរកនៅគំនិតថ្មីថ្មីល្អល្អរបស់អ្នកនិពន្ធជាមួយនឹងដងប្រកាសរបស់គាត់ដោយចេញដោយក្តីស្រឡាញ់និងក្តីសង្ឃឹមដែលបានផ្ដល់ជូនចំពោះបទពិសោធន៍ល្អល្អទៅការល្អល្អនឹងការខិតខំប្រឹងប្រែងរបស់គាត់ដើម្បីមិត្តអ្នកអានរបស់គាត់គឺមានអ្វីខ្លះតោះយើងសាកតម្រូវទាំងអស់គ្នាមើលហើយសាកសាប់ទាំងអស់គ្នាមើលតាមមានសិភៅអីគេខ្លះសម្រាប់អ្នកនិពន្ធថ្មីថ្មីដែលមានឈ្មោះបោះសម្លេងនៅពេលបច្ចុប្បន្ននេះហ៎សិភៅខ្លះអ្នកនិពន្ធខ្លះក៏លើកឡើងមកសរសេរបែបលើកទឹកចិត្តបែបមនុស្សចេតនាការត្រៀមចេញរស់ស៊ីទស្សនៈសង្គមការប្រើប្រាស់ពេលវេលារបៀបបង្រៀនឲ្យមានសុភមង្គលការចាយលុយអូយមានសិភៅជាច្រើនទៀតដែលអ្នកទាំងអស់គ្នាអត់ទាន់បានអានអញ្ចឹងពេលហ្នឹងសម្រាប់អ្នកអត់ទាន់បានអានសិភៅគួរតែចំណាយពេលអានវាក្នុងមួយថ្ងៃឲ្យបាន1ម៉ោងឬក៏មួយថ្ងៃឲ្យបាន2ម៉ោងទៅតាមពេលដែលយើងអាចធ្វើបានសម្រាប់ឲ្យខ្លួនយើងមានចំណេះដឹងកាន់តែច្រើនណាមួយអាចជួយលើកស្ទួយស្នាដៃរបស់អ្នកនិពន្ធយើងទៀតផងហើយអ្វីដែលសំខាន់នោះគឺយើងអាចជួយទៅដល់សង្គមអនុញ្ញាតជួយបង្រៀនដល់ក្មេងៗចំនួនក្រោយដែលពួកគាត់អត់ទាន់បានដឹងនឹងអត្ថន័យនៃការអានសៀវភៅទាំងអស់នេះទេអញ្ចឹងកំណើចាំអីទៀតច
ាប់ផ្ដើមពីពេលហ្នឹងទៅ2020មានគោលដៅច្បាស់លាស់ហើយនៅតើគួរធ្វើអ្វីខ្លះសម្រាប់ខ្លួនឯងហ៎តោះធៀបគោលដៅម្នាក់មួយហើយយើងទៅសេទុកក្នុងសៀវភៅថាថ្ងៃនេះយើងធ្វើអ្វីខ្លះថ្ងៃស្អែកយើងធ្វើអ្វីខ្លះនិងចំណាយពេលវេលាអ្វីខ្លះសម្រាប់ដែលយើងសម្រាប់ការងារដែលយើងចង់ធ្វើអរគុណច្រើនសម្រាប់ការចំណាយពេលដ៏មានតម្លៃក្នុងការស្ដាប់វីដេអូមួយនេះហើយក៏សូមទូផងដែរសម្រាប់កំហុសកុសឆ្គងដែលខ្ញុំបាននិយាយទៅលើសលួសត្រង់ណាជួបគ្នាក្នុងវីដេអូក្រោយណាបាយបាយ